អីនិយាយទៅគឺក្លាហានខ្លាំងមែនតើណាខ្លួនឯងគឺជាក្មេងតូចគួរឲ្យស្រឡាញ់មួយសោះ Nice. បាទថ្ងៃនេះដែរខ្ញុំបានមកផ្ទះមិត្តភក្តិរបស់ខ្ញុំដើម្បីសួរសំណួរទៅកាន់គាត់ហើយសំណួរហ្នឹងខ្ញុំឆ្ងល់យូរហើយតែមានពេលមកផ្ទះគាត់ដើម្បីឲ្យគាត់ស្រាយចម្ងល់របស់ខ្ញុំហ្នឹងអញ្ចឹងចាំតាមដានមើលថាចម្លើយរបស់គាត់ហ្នឹងឆ្លើយរបៀបម៉េចឥឡូវហ្នឹងខ្ញុំនឹងហៅគាត់មក Hello. ឥឡូវហ្នឹងខ្ញុំសួរសំណួរគាត់ Okay. សំណួរហ្នឹងសួរថាមូលហេតុអីបានយើងសម្រេចចិត្តថាបង្កើត content នឹងឡើងមកហើយវាមានកត្តាអីគេជំរុញឲ្យយើងបង្កើតហ្នឹង តាមពិតទៅ content ហ្នឹងចង់បង្កើតយូរហើយតាំងពីតូចហ៎ក៏ប៉ុន្តែដោយសារតែខ្ញុំនៅពីតូចហ្នឹងអត់មានទូរស័ព្ទល្អប្រើឯងប្រើ Samsung ហើយមួយទៀតប្រើ iPhone 7ក៏ប៉ុន្តែ memory វាតិចពេកតែប៉ុន្តែ content ហ្នឹងចង់ធ្វើតាំងពី2020ហ៎បង្កើត YouTube បង្កើតអីនិយាយទៅគឺក្លាហានខ្លាំងមែនតើណាខ្លួនឯងគឺជាក្មេងតូចគួរឲ្យស្រឡាញ់មួយសោះ ក៏ប៉ុន្តែឥឡូវនេះខ្ញុំក្លាហានហ្នឹងដោយសារតាទី1កត្តាជំរុញពីគ្រួសារគ្រួសារហ្នឹងមានតែម៉ាក់ខ្ញុំឯងដែលគាត់ជំរុញខ្ញុំគាត់ចង់ឲ្យខ្ញុំថតចង់គាត់ថាចេះមកអូនឯងគ្រាន់មកដែរអញ្ចឹងហើយសាក់ថតលេងមើលអញ្ចឹងណាគាត់ចូលចិត្តមើលបែបហ្នឹងសំបីតាអំពូមីងខ្ញុំក៏ចូលចិត្តមើលចឹងដែរអញ្ចឹងខ្ញុំបានកត្តាគ្រួសារមួយហើយហើយទី2គឺកត្តាមិត្តភក្តិផារតសាយនិយាយទៅ ជំរុញខ្ញុំហ្មងខ្ញុំថតអីចឹងទៅពួកគាត់ជួយ share ខ្ញុំហើយចឹងហើយជាហេតុដែលធ្វើឲ្យខ្ញុំហ្នឹងចង់បង្កើត content ហ្នឹងមកហើយម្យ៉ាងមួយទៀតអ្នកនៅជុំវិញខ្លួនខ្ញុំណាគាត់ជួយជំរុញគ្រប់គ្រងខ្ញុំអត់ដែរនិយាយថាអត់ចេះខ្មាស់គេដែរអីគឺគាត់ដែរនិយាយអីអញ្ចឹងហើយខ្ញុំនៅក្នុងមជ្ឈដ្ឋានមួយដែលគេជំរុញគ្រប់គ្រងខ្ញុំគ្រប់គ្នាចឹងជាហេតុធ្វើឲ្យខ្ញុំហ្នឹងចង់បានបង្កើត content ហ្នឹងឡើងមកហើយហើយម្យ៉ាងមួយទៀតគឺយើងដងស្រាប់ផងគឺយើងចូលចិត្តស្រាប់ផង យើងចូលចិត្តថតចឹងទៅវាស្រួលវាជាចំណង់ចំណូលចិត្តរបស់យើងហើយទន្ទឹមនឹងហ្នឹងទៅរៀននៅសាកលក៏មានអ្នកចូលចិត្តធ្វើចឹងដែរចឹងធម្មតាគេក៏ចូលចិត្តយើងក៏ចូលចិត្តចឹងវាស្រស់ស្រួលគ្នាបានល្អវាអត់មានលក្ខណៈថាចេះអូខ្ញុំថតហើយស្អែកអត់ថតហើយអត់ហ៊ានចូលកាមេរ៉ាមួយខ្ញុំប៉ុណ្ណឹងអត់ទេទៅមិត្តភក្តិខ្ញុំស្រស់ដៃស្រស់ជើងគ្នាណាបើថាខ្ញុំហៅថតម៉ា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 ហ្នឹងខ្ញុំហៅថតគឺគេ OK ចូលកាមេរ៉ាមួយយើងមិនមែនលក្ខណៈថាអូយអត់ចង់ចូលអត់អីគឺ no ចឹងហើយយើងមើលផងសម័យឥឡូវភាគច្រើនគេបង្កើត content ច្រើនត្រូវអត់ ចា ណាគេបង្កើត content ច្រើនគេអាចរកលុយបានពីខាងហ្នឹងផងគេអាចទទួលបានពីការ promote ផងហើយក៏ sponsor ពីការ sponsor ហ្នឹងហើយមួយទៀតយើងក៏ចង់ដូចគេដែរហ្នឹងហើយណាមួយពេលយើងតនេហងហ៎ចឹងសាក់ចំណាយពេលធ្វើអាហ្នឹងមើលមើលវាអត់មានខាត ខាតអត់វាមានខាតអត់មានអី ហ្នឹងវាមានខាតអីមានអីទេទោះបីថតទៅគេអត់បានមកក៏យើងមើលខ្លួនឯងអង្គុយសើចខ្លួនឯងចឹងទៅ អង្គុយសប្បាយជាខ្លួនឯងដែរ ចឹងមានតែប៉ុណ្្នឹងទេចម្លើយរបស់ខ្ញុំហើយស្អែកគិតមិនដែរ តាមបើខ្ញុំតាមខ្ញុំគិតក៏ស្តៀងនឹងគាត់ដែរហើយណាមួយទៀតទៀតវាថាចង់វាថាពេលយើងល្បីទៅថាចង់ល្បីល្បីយ៉ាងទៅវាមានមុខមានមាត់ក្នុងបណ្ដាញសង្គមច្រើនចឹងដែរទៅ ហ្នឹងហើយពួកខ្ញុំថតហ្នឹងលក្ខណៈថាថតបែបសបាយខ្លួនឯងផងនិយាយទៅចង់មើលខ្លួនឯងពេលខ្លះអង្គុយគិតហើយអញមិនគួរណាស់ដល់ណាស់ ហើយគួយគិតថាជំរឿដល់ពេលខ្លួនឯងល្បីហើយគេមានគេហៅថតមានអីក៏រពេលហ្នឹងគិតដល់វែងឆ្ងាយ ហ្នឹងទី1គិតចឹងហើយទី2ធម្មតាយើងទៅដើរលេងចូលចិត្តថតហើយក៏ប៉ុន្តែទោះបីយើងអត់បានថតក៏យើងបានថតដែរវាចឹងណា ថតរូបក៏បានថតជាវីដេអូលេងក៏បាន ទុកអាណាគតកូនខ្ញុំមើលមកដូចគតបានកម្រិតណាអញ្ចឹងវីដេអូរបស់ពួកខ្ញុំមានតែប៉ុណ្្នឹងទេហើយពួកខ្ញុំគឺជាអ្នកបង្កើត content ថាតំអ្នកចាប់ផ្ដើមទេហើយពួកខ្ញុំនឹងខិតខំប្រឹងប្រែងបន្តទៀតហើយខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដែលធ្លាប់បានជួយ like ជួយ share របស់ពួកខ្ញុំជួយ follow របស់ពួកខ្ញុំហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តវីដេអូដែលពួកខ្ញុំថតកន្លងមក ហើយក៏ជួយ support របស់ពួកខ្ញុំម្នាក់មួយផងដែរអញ្ចឹងអរគុណ Bye bye.